យូ ហាចេញមកវាមែនតា អូឯងហាមិនមែនជាអាឡាដាំងចឹងជាអាបិញរបស់ចុះ អើយបញ្ហាទី1ឲ្យដោះស្រាយអត់ទាន់ហើយផងឥឡូវបង្កើត វ៉ាវរត់ចុះរត់ឡើងរត់មកដល់កន្លែងដដែលមិនទេវ៉ៃអាម៉េចអាម៉ាទេអញមិនស្រួលងាប់នៅក្នុងរូបនឹងហើយមើលទៅ អើយបានហើយបានហើយទៅលើអញទៅអញគិតថាអញខ្លាស៊ីបានស្រួលជាងឯងទាញហ្នឹងណា យ៉ាពូនេះបានតែទុកឲ្យខ្លាស៊ីមែនតើពួកឯងខំជួយទាញមកប៉ុណ្្នឹងហើយហ្នឹងនៅអត់ដឹងគុណខ្ញុំទៀតជួយមិនឯងធ្វើបាបគាត់ម្លេះហើយអញធ្វើមិនបើឯងរត់មកចោលអញបាត់ហើយហ្នឹងនៅមកនិយាយលយទៀតណាមកអាច អើយសក់ក្បាលអញចង់បាត់ទៅផ្ទាំងចេញមកហើយអើយ ឲ្យខ្ញុំសុំទោសផងពូអើយធ្វើម៉េចបើខ្ញុំភ័យពេកខ្ញុំជួយពួកឯងបន្ទាន់ហ៎ អើយបំណងល្អរបស់ហើយនេះវាធ្វើអញដាច់ខ្យល់ងាប់ហើយអើយ មែនហ្នឹងពូអានេះវាមិនមែនចង់ជួយពួកឯងទេវាចង់ទិញឲ្យឯងដាច់កងាប់បាត់បិទមាត់ឆ្កែរបស់ឯងចោលទៅអារត់មកប្រាស់អាយុគ្មានងាកក្រោយបន្តិចទេអីបើអញអត់បានទាញគាត់មកហ្នឹងកុំអីហ្នឹងខ្លាស៊ីសល់តែឆ្អឹងបាត់ហើយពូហ្នឹងហ៎ម៉ាអាសំគី អើជប់ជួគ្នាទៅអាធ្វើម៉េចអញក៏អរគុណឯងដែរដែលបានឯងជួយទាញសក់ក្បាលអញមកឡើងតំណែងហ្នឹងឲ្យផុតពីកញ្ញាខ្លា អើយមិនអីទេពូអើយយើងនៅតែ3នាក់យើងត្រូវតែចេះជួយគ្នាទៅវិញទៅមកអញ្ចឹងហើយ តែឥឡូវហ្នឹងយើងគួរធ្វើអីបន្តទៀតបើនៅក្នុងរូងនេះក៏ងាប់ហើយចេញទៅក្រៅក៏ងាប់ហើយសំខាន់ព្រៃនេះមើលទៅមិនធម្មតាទេអើយបាទតែមីងងឹតហ្នឹងយើងបីអ្នកហ្នឹងគុណហើយ ជីវិតពួកឯងពីរនាក់ហ្នឹងនៅតែកិច្ចមិនផុតពីការសង្គ្រោះរបស់ខ្ញុំទេ ពួក Wow. ឯងហ្នឹងអត់ថាកំសៀវដែលពួកឯងបោះចោលនោះគឺមិនធម្មតាទេណាគឺជាកំសៀវវេទមន្តកំសៀវនោះមានអាឡាដាំងនៅថែក្នុងនោះពេលដែលយើងសូត្រតាក់យូរ3ដងមកនឹកចេញអាឡាដាំងឲ្យយើងសុំព្រមណងប្រាថ្នាយើងចង់ទៅណាក៏បានដែរកុំថាឡើយត្រឹមចេញពីទីនេះសូម្បីតែយើងសុំឲ្យខ្លាចជាមហាសេដ្ឋីមានលុយវល់លានក៏បានដែរណាពុក ហើយអាកំសៀវនៅបកែម្លឹងម្លឹងហើយចាំបាច់នាំអញរត់ទៅក្រៅតំណែងប្រកាសប្រកាន់ទៅអី មកពីពួកឯងហ្នឹងអត់ស្ដាប់ហេតុផលខ្ញុំសិនហ្នឹងណាខ្ញុំរករៀបរាប់ប្រាប់ពួកឯងថាកំសៀវហ្នឹងអាចជួយឲ្យពួកយើងអាចចេញពីទីនេះបានតែពួកឯងហ្នឹងបញ្ញាប់បញ្ញាល់ចេញទៅ ហើយចុះហើយធ្វើម៉េចបានដឹងថាកំសៀវនេះមានវេទមន្ត ខ្ញុំដេកយូរសពពូ Oh no! មកប្រកាច់អញខំជឿវាឡើងស្លុក តែយូរសពក៏អាចខ្លាចជាការពិតដែរណាពូចាំមើលខ្ញុំទៅយកកំសៀវនេះមកសាកសិនមើលជិះចេញយ៉ាលយអាលយបានកំសៀវមួយធ្វើឲ្យណាលយហើយចាំមើលតែកំសៀវនេះជួយអត់បានត្រូវក្បាលហើយ Oh no! បងប្អូនទាំងពីរចាំមើល ហើយចុះអញឡើងប្អូនឯងពីកាលហើយ ច្រឡំមាត់ពូអូមហា fuck you, fuck you, fuck you. ហាចេញមកវាមែនតា អូឯងហាមិនមែនជាអាឡាដាំងចឹងជាអាបិញរបស់ចុះ អើយបញ្ហាទី1ឲ្យដោះស្រាយអត់ទាន់ហើយផងឥឡូវបង្កើតបញ្ហាថ្មីទៀតហើយអាប្រកាសយកហើយ អញថាអានឹងមែនមែនហើយគ្មានចម្រើនដល់ពួកអញសោះពួកឯងមិនបាច់ចាំខ្លាចយើងទេដោយសារតែយើងនេះគឺជាអាបមានមនុស្សធម៌ណាមិនមែនទេអាបសធម៌ Oh my god. យើងមិនស៊ីគ្រឿងក្នុងឯងនោះទេនៅពេលនេះយើងនឹងដោះលែងពួកឯងប៉ុន្តែឯងត្រូវតែជួយខ្លួនឯងទៅអរគុណចៃអាបដែលមានអាបសធម៌អរគុណហើយចៃអាបខ្ជូតដែលមកស៊ីពវៀនពួកយើង Wow. ទោះបីយើងអត់ស៊ីពវៀនពួកឯងប៉ុន្តែមិនប្រកាសថាអាមួយនៅក្រោយនោះមិនស៊ីពួកឯងដែរមកទៀតហើយសក់អាណាក្បាលអានឹងហើយព្រោះអីយើងក៏ខ្លាចវាស៊ីពវៀនយើងដែរយើងទៅមុនឯងហើយឈប់សិនយាយអាបជួយខ្ញុំផង។ ឲ្យជួយពួកឯងយ៉ាងម៉េចបាទយើងគ្មានដៃគ្មានជើងផងនឹងយើងទៅសិនហើយនៅមិនបានទេ។